បាទខ្ញុំបាទលីស្ដាយសូមគោរពស្វាគមន៍បងប្អូនទាំងអស់គ្នាដែលចូលមកឆាណែលមឹងរៀនរបស់ខ្ញុំបាទនឹងហើយបងប្អូនសូមឆ្លាញ់បិន្តគំនិតជួយシェア like page ម្នាក់មួយផងបងប្អូនបាទនឹងហើយអីនេះគឺកាត់ដោយបងពៅទៀតហើយបាទគឺគាត់កាត់ទៅម្ដុំព្រៀបសបងប្អូនបាទនឹងហើយជួយគ្រប់ត្រួតគាត់ផងគាត់ទៅបតែបើកបានផែខ្ទង់មួយខែពីរខែនេះទេហើយការរៀបចំហាងក៏មិនតាន់បានជាល្អពេញលក្ខណៈអីដាក់ខ្មៅរដោផ្កាដៃអាយបាទតាជាហាងបងពៅនឹងហើយ ហើយបុកទៅព្រៀបសໍមិញហ្នឹងហ្នឹងហើយនេះគឺរបៀបកាត់របស់បងពៅបាទដំបូងគឺយើងបាយចែកសក់ហើយក៏យើងដាក់មើលសើតិចដើម្បីលអិលចឹងណាហ្នឹងហើយបងប្អូននេះគឺកាត់ប្រើលេខ2បាទលេខ2នេះរៀងស្ដើងតិចខ្ញុំក៏ផ្លិចសួរថាលេខ2គាត់ហ្នឹងវាប្រហែលមីលីម៉ែត្រចឹងគាត់ប្រាប់ថាលេខ2នេះស្ដើងជាងអាលេខ2ពួកកត្រៃយើងចឹងតែគាត់ខ្ញុំក៏មិនបានសួរហ្នឹងហើយឥឡូវក៏ ណ៎បងប្អូនអាចស្វែងយល់តាមនឹងទៅគឺយើងប្រើពុំតាមលេខដូចបងពៅអញ្ចឹងណាបាទដបងនេះគឺបងពៅគាត់ចេញលេខ2បងប្អូនបាទគឺយើងឈូសជុំវិញអញ្ចឹងណាហ្នឹងហើយគឺយើងព្យាយាមលុញបងប្អូនបាទគឺយើងស្បេតតាំងពីរុញពុំទៅយើងកុំអាងថា ខ្ញុំយងមានពុំហើយវារុញទៅស្មារអត់ទេគឺតាមក្បាលគលក្លែកចឹងយើងរុញធ្វើម៉េចជើងស្បែកបស៊ីវាឲ្យវារត់ល្អហើយយើងរុញឃើញកន្លែងក្លោកវានៅដប់ខ្មៅបងប្អូនឃើញហ៎បាទចឹងយើងកុំតនខ្វល់កុំតនភ័យនឹងវាបើយើងលុករុកបុកតាមវានឹងខោងតាមសាច់វាឃើញក្លិកក្លែកហើយចឹងយើងទុកវានៅនឹងសិនទៅបងប្អូនចាំយើងចិតស្និតលួចវាតិចតិចហើយក៏យើងប្រែកត្រៃសាប់ឬក៏កត្រៃចោះយើងចោះយកអាដប់ខ្មៅនឹងណានឹងឲ្យដូចចង់វីដេអូតិចទៀតឃើញបងបើកាត់សាប់ហ្ន មកជុំមកបានស្អាតមាត់ល្អផ្នែកហ្នឹងណាអញ្ចឹងកាលណាដែលយើងជុះលេខ2ហ្នឹងគឺយើងព្យាយាមលុញឲ្យបានស្អាតស្អាតមកហើយបន្តមកនេះគឺយើងពាក់លេខបាទលេខ1បាទលេខ1នេះរៀងស្ដាងតិចលេខ1របស់បងពៅហើយក៏ខ្ញុំមិនបានសួរក៏សូមអធិស្ឋានផងដែរហ្នឹងហើយអញ្ចឹងបងប្អូនអាចប៉ាន់ស្មានចោះទាំងអស់គ្នាហ្នឹងហើយខ្ញុំក៏មិនបានសួរគាត់ច្បាស់ចឹងណាហ្នឹងហើយបើលេខស្ដាងបែនេះបើក្ត្រៃពួករបស់ខ្ញុំវាលេខកន្លះនេះ ស្ដាយមែនតើខ្ញុំបញ្ញាផងខ្ញុំថតហើយក៏ចាញ់ទៅថតគ្រូតាម្នាក់ទៀតអញ្ចឹងណាថ្ងៃហ្នឹងថតបានពីវីដេអូបងប្អូនបាទនេះគឺលុញតាមកឡុកអញ្ចឹងយើងលោកជួផ្អៀងបាទក្ត្រៃវិញយើងមិនយកពេញទាំងអស់ទេពេលកន្លែងខ្លះពេលខ្លះយើងឈូពេញទាំងអស់ទៅវាទៅស៊ីកន្លែងផ្សេងអញ្ចឹងណាហ្នឹងហើយបងប្អូនអញ្ចឹងយើងជា ជាយៀមលွញបងប្អូនបាទគឺយើងលွញភ្នែកយើងគឺយើងស្បេតយើងយកកន្លែងណាទៅដប់ខ្មៅព្រោះសក់យើងម្នាក់ម្នាក់អត់ដូចគ្នាទេអ្នកខ្លះប្រភេទជ្រុះអីចឹងគឺវាឃើញដូចសក់បងប្រុសឃើញអត់คล้ายคล้ายសអคล้ายคล้ายดอมប៉ុន្តែបើយើងរុញពំគឺយើងរុញស្មាសប់អស់ហើយអញ្ចឹងគឺ4កាដប់ខ្មៅនឹងគឺយើងបែរភាពច្រើនសម្រាប់ខ្ញុំណាបងបើអីប្រៅគឺបងបើនឹងខ្ញុំគឺកាត់ស្តីងស្តីងគ្នាអញ្ចឹងណាបងប្អូនអញ្ចឹងហ្នឹងហើយគឺ នឹងហើយតាមចំហ៊ានចឹងមកប៉ុន្តែគឺកន្លែងក្លុកហ្នឹងគឺពស់ខ្ញុំសាប់បងប្អូនយើងប្រែកន្ត្រៃចាប់បិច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 សាប់ចឹងទៅវាយើងយកខ្លួនណាដប់ខ្មៅណាហើយក៏យើងព្យាយាមដកថយពី៣ចហៀនចឹងណាយើងមើលកៀកពេិចក៏យើងស្លឹងដល់ដងដែរឬក៏យើងអាចពវលទៅយើងមើលក្នុងក 𝐞 ចោចទៅកន្លែងណាដប់ខ្មៅយើងចោលឲ្យចំកន្លែងហ្នឹងមកនឹងហើយចឹងយើងកាត់ឲ្យចំកន្លែងហ្នឹងមកបាទចឹង នឹងហើយនេះគឺបតបមកទៀតគឺបងពើគាត់ប្រើមតឺខ្មៅនេះគឺពួកខ្ញុំប្រើមតឺ3អីកាត់បងប្អូនបើសារយើងមតឺ1វាអាចក្តៅយើងលុញយូរទៅក្តៅប៉ះរំខានភี้ยយហ្នឹងអញ្ចឹងយើងត្រូវកាត់ដੋហើយកាលណាយើងមានក្ត្រៃច្រើនក្ត្រៃយើងក៏វាអត់ងាយចាស់អត់ងាយខូចដែរនឹងហើយហើយ តែយើងអាកោះមិញគឺយើងសារ៉េតាមចិត្តស្ដាយបងប្អូនមកក្រោយខ្លះទៅមុខខ្លះយើងប៉ាន់ស្មានខ្លួនឯងថាធ្វើមិនឲ្យស៊ីអាសមោលនឹងបានអញ្ចឹងណាហើយយើងជាយាមលុញបាទដូចបងពើអញ្ចឹងគាត់កាត់តែជាយាមលុញឲ្យភាកច្រើនគឺបងពើគាត់ប្រាពុំច្រើនបងប្អូនបាទពីមុនគាត់កាត់តែស្និតទេបាទពេលគាត់មកកាត់នៅមួយខ្ញុំមួយរយៈឥឡូវគាត់ដូរឲ្យកថាត្រឡប់ទៅប្រើពុំឲ្យស្រួលដល់អត់ប្រើពុំដោយខ្វះអីម្យ៉ាងអញ្ចឹងណាបងប្អូននឹងហើយទៅយើងនេះត្រឡប់អញ្ច អ្នករៀងខ្លួនបងប្អូនជាងពួកយើងកាត់បែបណាក៏បានដែរឲ្យតែយើងពេញចិត្តគិតថាវាស្អាតសំខាន់លើគុណភាពហ្នឹងហើយតែបងពៅគឺគាត់កាត់មានគុណភាពណាបងប្អូនទឹកដៃគាត់គឺស្អាតមែនតើហ្នឹងហើយតែវានៅតែមានកម្រិតនៅឡើយវាមិនអាចទៅប្រកួតប្រជែងជាមួយពួកអឺរ៉ុបឯគេបានទេប៉ុន្តែយើងធ្វើឲ្យໄວដែរយើងអាចធ្វើទៅបានណាហើយពួកខ្ញុំគឺចែករំលែកជាបន្តរហូតចឹងបងប្អូនកុំភ្លេចជួយគាំទ្រ Subscribe Share បងប្អូនបាទហ្នឹងហើយ like អ្នកមួយផងដើម្បីកម្លាំងចិត្តខ្ញុំនឹងធ្វើវីដេអូចែកជូនបងប បងប្អូនបានហើយវីដេអូនេះគឺត្រូវសម្រាប់អ្នកទៅបតែនឹងរៀនតែម្ដងបងប្អូនអ្នកទៅបតែនឹងរៀនអីណាហ្នឹងហើយអ្នកប្រមើលតាមផេកអាចចូលទៅ YouTube បើអ្នកមើល YouTube អាចចូលទៅផេកក៏បានដែរខ្ញុំក៏មានផេកហើយក៏ TikTok ផងដែរហ្នឹងហើយបងប្អូនគឺយើងមានគ្រប់បណ្ដាញហើយលេខទំនិញតំណងហាងខ្ញុំបាទហើយនឹង ជាបាផ្តលគឺនៅខាងចុងវីដេអូបងប្អូនបាទហ្នឹងហើយខាងចុងវីដេអូបាទលេខទេលេក្រាមហ្នឹងបាទហើយខ្ញុំអាចតេតទៅមកមុនក៏បានដែរសម្រាប់តតិជនណាស់សារខ្ញុំរមូលច្រើនខ្ញុំដាក់ថតបងបងកាត់សក់ចឹងណាហ្នឹងហើយដើម្បីឲ្យផ្លាស់បដពិសោធន៍សម្រាប់ឲ្យបងប្អូនផ្នែកយើងសិក្សារៀនសូត្រដើម្បីស្វែងយល់ថាតើជាងស្រុកផ្នែកយើងកាត់ខុសគ្នាបែបណាជាងណាកាត់យ៉ាងណាយ៉ាងណីបងប្អូនតាមពិតគឺជាងយើងកាត់ស្អាតរៀងរៀងខ្លួនម្នាក់មួយបើទេប៉ុន្តែគាត់ថានេះខ្លះគាត់បដពិសោធន៍យ ក៏ថ្មីចឹងហ្នឹងហើយបងប្អូនណាអាចចង់បញ្ចេញសមត្ថភាពឬក៏ចង់ឲ្យខ្ញុំទៅជួយថតប្រម៉ូតហាងអីចឹងណាព្រូពេកអញ្ចឹងវាមានអ្នកមើលគូសំដែរគូសំលោមអញ្ចឹងណាអញ្ចឹងយើងអាចចង់ឲ្យគេស្គាល់អីគឺអាចទាក់ទងមកខ្ញុំមកខ្ញុំទៅចោះទៅថតបងប្អូនបាទហ្នឹងហើយតែសម្រាប់ខេតផ្សេងតោះតែខ្ញុំបានឆ្លងកាត់អីចឹងណាបាទហ្នឹងហើយគឺខ្ញុំថតជាប្រចាំនឹងឯងបងប្អូនបាទហ្នឹងហើយនេះគឺបងពៅຈັດស្និទ្ធឲ្យហើយបងប្អូនគឺគាត់ຈັດស្និទ្ធបានស្អាតអញ្ចឹង តើយកកន្លែងណប់ខ្មៅយើងចិត្តតែសក់នេះយើងយកស ማ លរៀងសលមុំបងប្អូនហើយក៏យើងឈូសរៀងត្រង់យើងក៏យកបើងបើងចាហៀងបើកចេញក្រៅពេកទេយើងយកមើលពីក្នុងកញ្ចក់មកយើងមើលទៅរៀងត្រង់ស្មាលបាទនឹងឯងតែបើយើងមើលចាហៀងឃើញខាងលើក្រាស់ជាងខាងក្រោមបាទបើម៉ូតសក់នេះគេហៅថាឡងសងជើងសហើយឡងសងគពោះក៏បានដែរបងប្អូនបាទអញ្ចឹងឡងសងគឺឲ្យទៅលើគេងຕົកកពួយក្រៅ អញ្ចឹងបើខាងលើតិចតួចអីចឹងគឺគេហៅថាឡងសងហើយអញ្ចឹងគ្រាន់តែថាមានឡងសងទាបឡងសងកដាឡងសងខ្ពស់បាទហើយ mode ឡងសង mode អីក៏ដោយគឺសិតតែមនុស្សយើងដាក់ឈ្មោះទេអញ្ចឹងក៏យើងចង់ហៅហ្មិចក៏បានដែរយើងអាចបកកាតឈ្មោះថ្មីសម្រាប់យើងក៏បានដែរតែបើសម្រាប់ខ្ញុំវិញគឺ mode នេះគឺខ្ញុំហៅថាឡងសងខ្ពស់ហើយបងប្អូនបាទនឹងអាចព្រោះពាក្យឡងសង mode ហ្នឹងក៏ចាស់ពីដើមក៏អ្នកដាស់ដែរអញ្ចឹងយើងថ្មីនេះយើងចង់ដាក់ បែបណាតាមចិត្តទៅបងប្អូនបាទហ្នឹងហើយព្រោះអ្វីក៏កាត់ជាពីមនុស្សហើយយើងជាមនុស្សដែរយើងដាក់ទៀតដែរហ្នឹងហើយបងប្អូនមានម៉ូតថ្មីឈ្មោះថ្មីអីហ្នឹងហើយឈ្មោះគ្រប់យ៉ាងគឺសត្តាមនុស្សเนี่ยបកកាតងអស់ហ្នឹងឯងហ្នឹងហើយហើយការរៀនសូត្រហ្នឹងហើយបងប្អូនក៏ត្រូវរៀនជាប្រចាំហ្នឹងណាហ្នឹងហើយនេះបងពៅក៏តែដ اي សាប់ក្លោកក្លោកហ្នឹងបងប្អូនបាទយើងមានប្រជោមានប្រឆិតបើដប់ខ្លាំងក៏យើងលูกម៉ូតូយើងក៏លាយស្និទ្ធចោះអីចឹងនេះឃើញឯងក៏មើលពីចំងាយ គឺមើកៀកយើងមើអត់អស់ហេព្រោះយើងយើងព្រិលភ្នែកគឺក៏អីចឹងហ្នឹងណានឹងយើងដកថយតិចមកយើងមើឃើញដបខ្មៅហើយគឺយើងព្យាយាមសັບចាស់អញ្ចឹងវាប្រើពេលយូរតិចអីចឹងហ្នឹងណាអញ្ចឹងកាត់អញ្ចឹងវារៀងយូរជាងបងបងដែលរុញពុំតែម្លេឯងទៅកាត់ចិតស្និទ្ធយោហ្មងអញ្ចឹងទៅ we រៀងលឿនបាទប៉ុន្តែពួកខ្ញុំត្រឡប់ចេះ we រៀងយូរតិចប៉ុន្តែ we អស់ល្អបងប្អូនយើងកាត់ទៅយើងព្យាយាមឲ្យបានស្អាតហើយភ្នียวតេជុនគឺកាត់មើលតាមការប្រព្រឹត្តប្រៀងរបស់យើងដែរគាត់ពេញចិត្តគាត់ឲ្យអាចលុយយើងលឹះក្បាលឬក៏យើងកាត់ល្អដែរយើងអាចដាក់តម្លៃរៀងខ្ពស់តិចក៏បានដែរហ្នឹងហើយបងប្អូនស្រាប់ខ្ញុំហាងខ្ញុំខ្ញុំកាត់10000រៀលតែបើជាផ្សេងគាត់កាត់តែ8000ទេតែបើខ្ញុំបាទគឺខ្ញុំកាត់10000រៀល นឹងហើយដោយសារយើងប្រើសំប្រែករៀងតម្លៃគូសំផងហើយយើងរៀបចំកន្លែងសំរុំហើយការកាត់របស់យើងក៏យើងប្រិតប្រៀងជូនគាត់តែហើយយើងកាត់ក៏ប្រើពេលវេលារៀងយូរបន្តិចចឹងហ្នឹងណាហ្នឹងហើយបងប្អូនបាទហើយយើងក៏ត្រូវតែសិក្សាជាប្រចាំដែរបងប្អូនបាទដើម្បីអភិវឌ្ឍខ្លួនយើងហ្នឹងណាឲ្យរីកចម្រើនទៅមុខបាទជាลําดับបងប្អូនបាទយើងត្រូវដឹងថាបាទថ្ងៃនេះហើយឆ្នាំមុនយើងនៅកម្រិតណាហើយឆ្នាំនេះឬក៏3ឆ្នាំមុនឆ្នាំនេះតើយើង កុបឡែកត្រង់ណាខ្លះយើងមានអភិវឌ្ឍអីទេរីចំរានអីអត់ឬក៏យើងនៅតែដដាលដាលទេសកម្មភាពក៏ដដាលដាលទេអញ្ចឹងបងប្អូនត្រូវគិតឡើងវិញបាទហើយសម័យខ្លួនឯងពីមុនមកតើយើងដើរដល់ចំណុចណាហើយអញ្ចឹងបើមិនតាន់ទេគឺយើងខំអភិវឌ្ឍខ្លួនទៅគឺយើងមានអីបងប្អូនមិនប្រ باح ទេគឺយើងចាប់យកការរៀនសូត្រមកយើងស្ទើអីយើងរៀននឹងបាទហើយសម័យនេះងាយស្រួលនឹងរៀនណាស់បងប្អូនអើយដោយសារសម័យអ៊ីនធឺណិតអញ្ចឹងណា គឺមានស្រួលមែនតើបងប្អូនចង់រៀនអីក៏មានដែរនៅក្នុងសង្គមបាទគេបង្ខោះគ្រប់តាំងពី YouTube តាំងពី Facebook បាទគឺមានគ្រប់ផ្នែកអញ្ចឹងហើយការរៀនក៏យើងត្រូវតែអនុវត្តបន្តដែរបងប្អូនបាទហ្នឹងហើយការប្រែប្រ្អងណាបងប្អូនធ្វើឲ្យការងារយើងកាន់តែពិបាកបាទហើយការពិបាកស្រាប់ហើយនឹងវារត់តែកាន់តែពិបាកទៀតបាទហើយអ្នកដែលចុកចៃក្នុងទូននីតិការងារបងប្អូនត្រូវតែយល់ដឹងពីវិធីការចាត់ចែងពេលវេលាបាទច្បាស់លាស់ដើម្បីទប់ទល់បាទរឿងផ្សេងផ្សេងដែលជួបក្នុងជីវិតជារៀងប្រចាំថ្ងៃហ្នឹងឯងបងប្អូនបាទនេះតែ Telegram របស់ខ្ញុំ